យើងស្ទុកទៅតែនេះតែនេះអបកេនថ្ងៃនេះមកកេនភេជ្ជៈលោកនៅវត្តស្វាយត្រោះស្វាយត្រោះI'm going to go to the next one.